ទស្សនិកជនបន្តទស្សនានៅព័ត៌មានសំខាន់សំខាន់បន្តទៀតដោយនាំអារម្មណ៍លោកអ្នកទៅទស្សនាទីទេសចរមួយនៅខាងភ្នំសំពៅទស្សនិកជនប្រកាសជាបានដឹងហើយថាជាកន្លែងទេសចរបែបធម្មជាតិហើយមានការរៀបចំកាយឆ្នៃបន្ថែមទៀតដែលបច្ចុប្បន្ននេះសំបីតែរូបចម្លាក់ព្រះពុទ្ធបដិមាដែលជាប់ជញ្ជាំងភ្នំសំពៅនឹងក៏កំពុងតែក្លាយជាទីកន្លែងទាក់ទាញសម្រាប់ភ្ញៀវទៅទស្សនាទៅសម្រាកលំហែហើយក្នុងនោះគឺក្នុងមួយថ្ងៃអាចមានប្រមាណជា500នាក់ឯណោះដែលទៅទីតាំងនេះធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងលំឋានក្បែរភ្នំសំពៅអាចរកចំណូលបានតាមរយៈការផ្ដល់សេវាកម្មទេសចរអាហារហូបចុកនិងកន្លែងស្នាក់សម្រាប់ភ្ញៀវជាដើមបើតាមព្រះគុណម្ចាស់អ៊ីវយ៉ាក់សឿនជាអ្នកគ្រប់គ្រងក្នុងបរិវេណការងារចម្លាក់ព្រះពុទ្ធបដិមាមានសង្កេតថាចម្លាក់ព្រះពុទ្ធបដិមាមានចំនួន3បត់គណៈចម្លាក់ព្រះអង្គត្រាស់ដឹងមានកម្ពស់43.8ម៉ែត្រហើយការកសាងនេះគឺដោយសប្បុរសជនជាម្ចាស់ទៀនមានលោកជំទាវឌី5និងស្វាមីលោកសំតាំងហ៊ុននិងសប្បុរសជនផ្សេងទៀតមានបំណងចង់ឲ្យព្រះពុទ្ធបដិមាក្លាយជាទីតាំងបូជនីយដ្ឋានសម្រាប់ពុទ្ធបរិស័ទជាតិនិងអន្តរជាតិគោរពបូជាព្រះអង្គបន្តថាព្រះពុទ្ធបដិមាជាប់នឹងជញ្ជាំងភ្នំសំពៅនេះគឺកំពុងស្រោបទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនាកំសាន្តច្រើនក្នុងមួយថ្ងៃហើយពួកគេបានបង្ហាញការកោតសរសើរចំពោះស្នាដៃនៃវិចិត្រករខ្មែរដែលអាចចម្លាក់ព្រះពុទ្ធបដិមានៅជាប់នឹងជញ្ជាំងភ្នំបានតែម្ដងគោលបំណងគាត់គឺកសាងសម្រាប់កុលបុត្រក៏ដូចជាពុទ្ធសាសនិកមិនថាចំពោះក្នុងឬក្រៅប្រទេសទេទូទាំងសកលលោកមកធ្វើការគោរពបូជាក៏ដូចជាគេហៅថាធ្វើបូជនីយដ្ឋានដើម្បីកន្លែងគោរពបូជាមនុស្សទូទាំងសកលលោកតែម្ដងអូមកអាត្មាបានជួបច្រើនដែរជនជាតិថៃហើយម្សិលមិញខ្មែរសរិនយើងតែទៅនៅប្រទេសបារាំងក៏គាត់បានអញ្ជើញមក2នាក់ដែលគាត់អត់សូវចេះនិយាយភាសាខ្មែរទេគាត់ចេះនិយាយភាសាថៃហើយគាត់ថាគាត់ដើរស្ទើចង់ពេញពិភពលោកគាត់ថាគាត់អត់ដែរឃើញមានបដិមាដែលឆ្លាក់អំពីថ្មហើយលៀនផុសមកអញ្ចឹងទេប៉ុន្តែគាត់និយាយអសច្បាស់ខ្ញុំបើអញ្ចឹងមានន័យថាទេសចរគេចាប់អារម្មណ៍អូចាប់អារម្មណ៍ច្រើនហើយមនុស្សដែលមកចូលរួមទស្សនានៅនេះវាជាកតាគូផ្សំផងខ្ញុំទី1បានប្រវត្តិសាស្ត្រភ្នំសំពៅដែលជាគោលដៅធំទី1ទី2បានពុទ្ធបដិមាទាំង3បាត់ទី3បានសัตว์បជាវនិងសัตว์ស្វាញោមចំណែកលោកហមអរុនអនុប្រធានមន្ទីរទេសចរខេត្តបាត់ដំបងបានលើកឡើងថាខេត្តបាត់ដំបងមានទីតាំងទេសចរប្រមាណជា100កន្លែងឯណោះដែលមានទាំងរមណីយដ្ឋានបែបប្រវត្តិសាស្ត្រធម្មជាតិសប្បនិមិត្តបរិកាយឆ្នៃថែមគណៈរមណីយដ្ឋានភ្នំសំពើជាគោដៅទេសចរដ៏សំខាន់មួយនៅក្នុងខេត្តបាត់ដំបងបាទហើយចំណុចដែលពិសេសមួយហើយខ្ញុំអាចនិយាយថាมันធ្លាប់មានទេជាពិសេសនៅក្នុងតំបន់នៃភូមិភាគពីយប់នៃប្រទេសខ្មែរយើងហ្នឹងគឺជាចម្លាក់បាទដែលជាប់ជាមួយនឹងជាងភ្នំអញ្ចឹងដូចនៅគៀនខ្ញុំនេះគឺមានរូបចម្លាក់នៃពុទ្ធបដិមា3ផ្ទាំងបាទបានន័យថាជាផ្ទាំងព្រះពុទ្ធព្រះអង្គទ្រង់ប្រសូតបាទទ្រង់ត្រាស់ដឹងហើយនឹងចូលបរិនិព្វានបាទអញ្ចឹងជាស្ថាបត្យកម្មមួយដែលគេហៅថាដ៏អស្ចារ្យ
ហើយជាផ្នែកមួយនៅក្នុងការជំរុញផ្សព្វផ្សាយទៅដល់ពុទ្ធសាសនាហើយជាពិសេសគោលដៅភ្នំសំពៅនេះគឺថ្ងៃអនាគតនឹងក្លាយទៅជាគេហៅថាមជ្ឈមណ្ឌលសាសនាដ៏សំខាន់មួយបាទដែលយើងធ្លាប់ឃើញទៅក្រៅប្រទេសយើងឃើញនៅប្រទេសគេគេរៀបចំមានភ្ញៀវទេសចរទៅលេងទៅកំសាន្តណាហើយបើយើងងាកមើលនៅក្នុងទីតាំងនៃរមណីយដ្ឋានភ្នំសំពៅនេះគឺកាន់តែមានភាពពិសេសមែនទែនបាទទាំងដូចខ្ញុំបញ្ជាក់អញ្ចឹងមានទាំងទេសភាពបាទទាំងហ្វូមបជីវហើយឥឡូវយើងមាននៃផលិតផលថ្មីបន្ថែមទៀតគឺរូបព្រះពុទ្ធបដិមាដែលជាប់ជាមួយនឹងជញ្ជាំងភ្នំដ៏ធំបាទអញ្ចឹងនេះគឺជាចំណុចបង្កើនភាពតាក់ទាញហើយជាពិសេសប្រភេទទេសចរសាសនាដូចជាយាយយាយតាតាដែលគាត់ពេលចាស់ទៅគាត់ទៅវត្តទៅវាអញ្ចឹងនៅពេលដែលពេលបន់ទានឬកម្មវិធីណាអញ្ចឹងគាត់ធ្វើដំណើរមកទីនេះគឺគាត់មានការសុបាយចិត្តមែនទែនបាទឃើញមុខគាត់មានស្នាមញញឹមហើយគាត់បានធ្លាប់និយាយថាគាត់មិននឹកស្មានថាមានរូបគេហៅថាចម្លាក់ដែលជាប់មួយជញ្ជាំងភ្នំដ៏ធំនេះនៅក្នុងទឹកដីនៃប្រទេសយើងទេហើយឥឡូវគាត់បានជួបប្រទេសហើយគាត់សុបាយចិត្តបាទសុបាយចិត្តមែនទែនហើយនេះគឺជាគេហៅថាភាពតាក់ទាញបន្ថែមដែលពិសេសសម្រាប់គោដៅរមណីយដ្ឋានភ្នំសំពៅនេះបាទហើយជាពិសេសគឺមន្ត្រីទេសចរបាទយើងមានមន្ត្រីប្រចាំការនៅទីនេះហើយក្នុងនោះយើងឃើញសង្កេតឃើញថាភ្ញៀវទេសចរក្នុងមួយថ្ងៃប្រហែលជាខ្ទង់400បាទទៅ500នាក់នៅក្នុងមួយថ្ងៃដែលមកទស្សនាកំសាន្តអាហ្នឹងយើង include ទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលឡាយភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏បានបង្ហាញការភ្ញាក់ផ្អើលចំពោះចម្លាក់ព្រះពុទ្ធបដិមានេះដែលពួកគាត់ចាត់ទុកថាចម្លាក់ទាំង3បទកាន់តែធ្វើឲ្យមានការតាក់ទាញបន្ថែមសម្រាប់ភ្ញៀវទេសចរទៅលេងកំសាន្តនៅក្នុងខេត្តបាត់ដំបងគឺកាន់តែច្រើនថែមទៀតហើយមានចិត្តរំភើបក្នុងនាមជាកូនខ្មែរអាចមានវិចិត្រករមានអ្នកជំនាញមានបទពិសោធន៍មានទេពកោសល្យចម្លាក់ពុទ្ធបដិមាចេញពីថ្មជាប់ជញ្ជាំងតែម្ដងហើយសូមអរគុណដល់សប្បុរសជនដែលបានចំណាយថវិកាធនធានសម្រាប់ការគាំទ្រទៅដល់ការកសាងនូវសមិទ្ធផលថ្មីថ្មីទុកជាប្រវត្តិសាស្ត្រនិងជាការតាក់ទាញបន្ថែមសម្រាប់ភ្ញៀវទេសចរយើងសប្បាយចិត្តណារំភើបចិត្តក្នុងចិត្តក្នុងចិត្តខ្ញុំខ្ញុំអាចធ្វើបានស្មៃថាអាចធ្វើបានខ្ញុំអរគុណមែនទែនឲ្យទាំងអស់គ្នាជឿជាក់លើថាស្នាដៃខ្មែររបស់យើងដែលខំប្រឹងធ្វើបានប៉ុណ្ណឹងមិនធម្មតាទេខ្ញុំដូចមានចិត្តរំភើបសប្បាយក្នុងចិត្តអត់នឹកស្មានថាបានដល់មឺនថាហ្នឹងឥឡូវឃើញផ្ទាល់ភ្នែកដូចថាមានចិត្តសប្បាយមកចាខ្ញុំសូមអរថ្លែងអំណរគុណដល់អ្នកជួយជ្រោមជ្រែងដែលបានកសាងបដិមាករគ្រប់ព្រះអង្គនេះគឺឲ្យខ្មែរគ្រប់គ្នាភ្ញាក់រលឹកគ្រប់ប្រពុតពធព្រះសង្ឃគ្រប់គ្នាទាំងអស់ដោយមានចិត្តធម៌ចិត្តបុណ្យទលំទលាយដល់មិនអាចភ្លើតភ្លើនបានខ្ញុំសូមអរគុណសូមអរព្រគុណយើងសប្បាយចិត្តមែនទែនដែលមកទីនេះពីព្រោះថាវាមានភាពខុសប្លែកឆ្ងាយពីប្រទេសបារាំងយើងបានដឹងនឹងស្គាល់អ្វីៗថ្មីជាច្រើនប្រជាជនទីនេះស្លូតបូតរស់រាយរាក់ទាក់គួរឲ្យស្រឡាញ់ណាស់មកលេងស្រុកខ្មែរយើងទទួលអាហារឆ្ងាញ់ឆ្ងាញ់ម្ហូបចំណីអាហារក៏ខុសប្លែកពីបារាំងឆ្ងាយដូច្នេះហើយយើងសប្បាយចិត្តជាខ្លាំងអូ it's a nice ពិតណាស់ខេត្តបាត់ដំបងជាខេត្តស្រស់ស្អាតមួយរបស់កម្ពុជាពួកយើងទៅមកពីទស្សនាខេត្តសៀមរាបខ្ញុំមើលឃើញថាខេត្តសៀមរាបមានការអភិវឌ្ឍច្រើនជាខេត្តគោលដៅសម្រាប់ភ្ញៀវទេសចររីឯខេត្តបាត់ដំបងវិញជាខេត្តដែលបង្ហាញច្បាស់ពីរបៀបរបបនៃការរស់នៅរបស់ប្រជាជនកម្ពុជាពួកយើងបានទៅមើលសត្វប្រជាវហើរចេញពីរូងភ្នំហើយពួកយើងក៏បានឃើញពីភាពអស្ចារ្យនៃចម្លាក់ព្រះបដិមាដែលឆ្លាក់ជាប់នៅក្នុងភ្នំ
លើពីនេះគឺមានប្រាសាទនិងប្រវត្តិសាស្ត្រដែលគួរឲ្យចាប់អារម្មណ៍ជាខ្លាំងព្រោះមានរឿងជាច្រើនដែលបានកើតឡើងពួកយើងមានការចាប់អារម្មណ៍ជាខ្លាំងព្រោះគ្រប់យ៉ាងគឺថ្មីទាំងអស់សម្រាប់ពួកយើងវាជាអ្វីដែលពួកយើងអាចសិក្សាស្វែងយល់ព្រោះរឿងទាំងអស់នេះពួកយើងពុំធ្លាប់បានដឹងពីមុនមកឬទេគូបញ្ជាក់ថាចម្លាក់ព្រះពុទ្ធបដិមានៅជញ្ជាំងភ្នំសំពៅនេះសម្រាប់ការសាងសង់ស្ទើរតែជិត 100% ហើយនៅផ្នែកខាងក្រោមនៃព្រះភ្នែននៃចម្លាក់ព្រះពុទ្ធអង្គត្រាស់ដឹងនឹងការរៀបចំបរិវេណឲ្យមានសោភ័ណភាពបន្ថែមទៀតហើយគ្រោងបញ្ចប់នៅឆ្នាំក្រោយចាស្អាតមែនទែនទស្សនិកជនដែលយើងធ្លាប់តែឃើញនៅប្រទេសជាប់ខាងណាមិនបានឆ្លាក់ដាប់ចេញពីជញ្ជាំងប្រាសាទឲ្យជញ្ជាំងថ្មតែបើថាអត់មានយកព្រះពុទ្ធបដិមាផ្សេងមកភ្ជាប់ទេគឺដាប់ឆ្លាក់ចេញពីផ្ទាំងថ្មនៃភ្នំសំពៅតែម្ដងចាស្រស់ស្អាតមែនទែនសូមកោតសរសើរនិងស្ញប់ស្ញែងចំពោះស្នាដៃរបស់វិចិត្រកររបស់ក្រុមជាងរបស់អ្នកដែលមានទេពកោសលនៅក្នុងស្រុកតែម្ដងហើយបង្កើតបានជាទិដ្ឋភាពថ្មីបន្ថែមទៀតដែលមាននៅលើទឹកដីនៃខេត្តបាត់ដំបងហើយភ្នំសំពៅនេះទៀតសោះទស្សនិកជនបានដឹងជាកន្លែងបែបសាសនាផងជាប្រវត្តិសាស្ត្រផងដែលបង្កើតនូវភាពតាក់ទាញទាំងពុទ្ធបរិស័ទលោកតាលោកយាយអ៊ំពូមីងហើយឥឡូវនេះគឺបន្ថែមនៅអ្វីដែលថ្មីរសជាតិមួយបែបទៀតហើយមិនត្រឹមតែព្រះពុទ្ធបដិមាដែលចារឹកជាប់ជាមួយនឹងផ្ទាំងភ្នំសំពៅថ្មភ្នំសំពៅទេប៉ុន្តែមានដូចជាវងសត្វបជិវនេះជាកន្លែងយូរហើយចាទស្សនវិជ្ជាយូរហើយវងសត្វបជិវដែលពីមុនមានធំវងសត្វបជិវហើយមួយទៀតដែលយើងតែងតែនិយាយលេងថាអូលោកតាលោកយាយដែលគាត់ត្រូវទៅសាងប្រភ្នួសទៅរក្សាចិត្តស្ងប់ទៅសមាធិសមាធិសិលទៅតាមគន្លងបែបប្រពុទ្ធសាសនាទៅអប់រំចិត្តហ្នឹងក៏ជាទីកន្លែងមួយសម្រាប់បងប្អូនប្រជាប្រដ្ឋពិធីចិត្តឆ្ងាយទាំងយុវជនអីហ្នឹងក៏មានទៅកន្លែងទីតាំងហ្នឹងដែរឥឡូវឃើញអត់បងប្អូនមានទាំងភ្ញៀវជាតិអន្តរជាតិក៏ទៅណាដាក់ទាំងឡានទាំងឡានទៅអ្នកដែលបានផលប្រយោជន៍បងប្អូនអ្នកលក់ដូរមានកៅអីមានតុកតែសុំយ៉ាងម៉េចស្នើសុំដែររៀបចំបរិស្ថានឲ្យស្អាតធ្វើម៉េចឲ្យស័ក្តិសមជាកន្លែងភោជនីយដ្ឋានជាកន្លែងបូជនីយដ្ឋានសក្ការៈបូជាអ្នកទាំងអនាម័យបរិស្ថានទាំងតម្លៃធ្វើយ៉ាងម៉េចឲ្យភ្ញៀវគាត់ទៅឲ្យគាត់នឹកចាំរសជាតិម្ហូបអាហារដែលបងប្អូនផ្ដល់ជូនដែរបាទអរគុណអញ្ចឹងក្រៅតែពីទេសនានៅប្រពុទ្ធបដិមានៅជាប់ជញ្ជាំងនៃភ្នំសំពៅទិដ្ឋភាពនៅលើភ្នំសំពៅហ្នឹងក៏ស្រស់បំព្រងដែរក្រៅតែពីហ្នឹងក៏មានល្អាងជាច្រើននៅផ្នែកខាងក្នុងនៃរមណីយដ្ឋានភ្នំសំពៅនេះ